ខេត្តពោធិ៍សាត់អណ្ណវិញក៏មានករណីមួយពាក់ព័ន្ធទៅនឹងរឿងអគ្គិភ័យបាទកញ្ញាអ្នកស្រីក៏មានការឆាបឆេះផ្ទះមួយក្នុងនៅក្នុងខេត្តពោធិ៍សាត់ផងដែរក៏ប៉ុន្តែមិនបណ្ដាលឲ្យមានមនុស្សស្លាប់នោះទេតែគ្រាន់តែខូចខាតសម្ភារៈប្រើប្រាស់មួយចំនួនប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិព្រៃខ្លុងឃុំរកាស្រុកភ្នំក្រវាញ បានផ្អើឆោឡោកាលពីយប់មិញក្រោយពីផ្ទះមួយខ្នងបានឆេះខ្ទេចតែសំណង់អម្ចាស់មិនបាននៅក្នុងនោះទេបើតាមម្ចាស់ផ្ទះដែលមានឈ្មោះលឹមមានបានភេប្រុសអាយុ41ឆ្នាំបានលើកដឹងថាផ្ទះនោះមានទំហំ12គុណនឹង5រៀបថ្មខាងក្រោមប្រក់សង្កសីលើគឺទុកសម្រាប់ដាក់សម្ភារៈផ្សេងៗនិងដាក់ម៉ូតូជាមួយរថយន្តប៉ុណ្ណោះក៏ប៉ុន្តែគាត់មិននៅ គាត់នៅផ្ទះផ្សេងក៏ប៉ុន្តែមិនដឹងថាមូលហេតុអ្វីទេនៅយប់មិញខណៈដែលគាត់កំពុងតែលងលក់ក៏មានពន្លឺភ្លើងខ្លាំងចាស់មកត្រូវផ្នែករបស់គាត់ហើយក៏មានសម្លេងដូចជាភ្លើងកំពុងឆាបឆេះរួចគាត់ក៏ក្រោកមើលស្រាប់តែឃើញភ្លើងកំពុងឆេះផ្ទះសម្រាប់ដាក់ឡានរបស់គាត់ធ្វើឲ្យមានការផ្អើឆោឡោស្រែកឲ្យអ្នកភូមិជួយទប់ស្កាត់តែម្ដង អគ្គិភ័យឆាបឆេះនោះມັນបានរីដាទៅផ្ទះអ្នកជិតខាងទេគឺគ្រាន់តែបំផ្លាញនៅសម្ភារៈមានដូចជាម៉ូតូមួយគ្រឿងហើយដែលបានដាក់នៅក្នុងផ្ទះដែលរងអគ្គិភ័យនោះបាទ